ฮัลโหลบังออนថ្ងៃនេះគឺឃ្លានជាមួយនឹងនំបង្ទាហើយឃ្លានក្តៅក្តៅអត់ចង់ទិញគេណាមួយម៉ាក់គាត់ចង់រំលឹកជាគុណផងព្រោះដោយសារតែម៉ាក់គាត់ធ្លាប់ធ្វើតាំងពីនៅអត់ធានមានខ្ញុំមិនហ្នឹងណាអានេះយើងប្រើបង្ទា1គីឡូម្សៅ1គីឡូស្ករ1គីឡូយើងដាក់បង្ទាជាមួយស្ករវាយវាឲ្យចូលគ្នាសិនយើងវាយវាយវាឲ្យសព្វឲ្យឡើងហើយយើងដាក់ម្សៅចូលដាក់ម្សៅនឹងហើយយើងវាយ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 វាឲ្យម៉ត់ឲ្យវាចូលគ្នាហើយបើចូលសលេងនឹងខ្ញុំកំពុងតែញ៉ាំអានេះតន់ម៉ត់ទេណានេះឃើញគ្រាប់គ្រាប់ទេអត់តន់ម៉ត់ទេគ្រឿងផ្សំគឺ3មុខហ្នឹងទេអ្នកខ្លះគេចង់ដាក់ខ្ទិះដូងក៏ដាក់ទៅតែខ្ញុំខ្ជិលបន្ទាប់មកយើងຈັດការភ្លើងយើងជូតសម្អាតពុំឲ្យស្អាតយើងចាក់វាបែបហ្នឹងមកហើយយើងខោបវាហើយខោបវាដាក់ខ្ជូងនៅខាងលើនេះទាំងអស់គ្នាដាក់លងើកវានៅខាងលើនេះទៀតតែដោយសារតែស្ទើរលងើកខាងលើអញ្ចឹងក៏ខាងលើអត់ស្អាតទេប៉ុន្តែនិយាយពីខ្លាន់អ្នកអូយវាថាឈ្ងុយធំអត់បានទេងាយស្រួលអត់មានអីពិបាកទេទាំងអស់គ្នាហើយឡើងល្អខ្លាំងឈ្ងុយរសជាតិគឺល្មមឆ្ងាញ់លើកទី1សម្រាប់ខ្ញុំឲ្យដុតនំហ្នឹងហ៎អានេះមកអ្នកញ៉ាំនិយាយទៅគឺល្មមណាស់ទាំងអស់គ្នា1គីឡូ1គីឡូចឹងល្មមហ្មងហេឡូបងអូនថ្ងៃនេះគឺឃ្លានជាមួយនឹងនំបង្ទាហើយឃ្លានក្តៅក្តៅអត់ចង់ទិញគេណាមួយម៉ាក់គាត់ចង់រំលឹកជាគុណផងព្រោះដោយសារតែម៉ាក់គាត់ធ្លាប់ធ្វើតាំងពីនៅអត់ធានមានខ្ញុំមិនហ្នឹងណាអានេះយើងប្រើបង្ទា1គីឡូម្សៅ1គីឡូស្ករ1គីឡូយើងដាក់បង្ទាជាមួយស្ករវាយវាឲ្យចូលគ្នាសិនយើងវាយវាយវាឲ្យសព្វឲ្យឡើងហើយយើងដាក់ម្សៅចូលដាក់ម្សៅនឹងហើយយើងវាយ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 វាឲ្យម៉ត់ឲ្យវាចូលគ្នាហើយបើចូលសលេងនឹងខ្ញុំកំពុងតែញ៉ាំអានេះតន់ម៉ត់ទេណានេះឃើញគ្រាប់គ្រាប់ទេអត់តន់ម៉ត់ទេគ្រឿងផ្សំគឺ3មុខហ្នឹងទេអ្នកខ្លះគេចង់ដាក់ខ្ទិះដូងក៏ដាក់ទៅតែខ្ញុំខ្ជិលបន្ទាប់មកយើងຈັດការភ្លើងយើងជូតសម្អាតពុំឲ្យស្អាតយើងចាក់វាបែបហ្នឹងមកហើយយើងខោបវាហើយខោបវាដាក់ខ្ជូងនៅខាងលើនេះទាំងអស់គ្នាដាក់លងើកវានៅខាងលើនេះទៀតតែដោយសារតែស្ទើរលងើកខាងលើអញ្ចឹងក៏ខាងលើអត់ស្អាតទេប៉ុន្តែនិយាយពីខ្លាន់អ្នកអូយវាថាឈ្ងុយធំអត់បានទេងាយស្រួលអត់មានអីពិបាកទេទាំងអស់គ្នាហើយឡើងល្អខ្លាំងឈ្ងុយរសជាតិគឺល្មមឆ្ងាញ់លើកទី1សម្រាប់ខ្ញុំឲ្យដុតនំហ្នឹងហ៎អានេះមកអ្នកញ៉ាំនិយាយទៅគឺល្មមណាស់ទាំងអស់គ្នា1គីឡូ1គីឡូចឹងល្មមហ្មង